រមណីយដ្ឋានទឹកជ្រោះប៊ូស្រាខេត្តមណ្ឌលគិរីនិងទទួលពលរដ្ឋចូលកំសាន្តដោយមិនគិតថ្លៃសម្បត់រៀងរាល់ចុងសប្តាហ៍ចាប់ពីខែកញ្ញាដល់ខែធ្នូឆ្នាំ2024លោកស្រីសេងសុជាតាជានាយិកាក្រុមហ៊ុនមណ្ឌល K Resort ដែលកំពុងអភិវឌ្ឍរមណីយដ្ឋានទឹកជ្រោះប៊ូស្រាបានឲ្យដឹងថារមណីយដ្ឋានទឹកជ្រោះប៊ូស្រានឹងបើកទទួលប្រជាពលរដ្ឋចូលទស្សនាដោយមិនគិតថ្លៃចូលរៀងរាល់ចុងសប្តាហ៍ចាប់ពីខែកញ្ញាដល់ខែធ្នូឆ្នាំ2024ការប្រកាសនេះគឺជាការចូលរួមគាំទ្រប្រសាសសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដែលរៀបចំដំណើរកំសាន្តជូនប្រជាពលរដ្ឋទៅកាន់ខេត្តទាំង4នៅភាគឦសាននិងចូលរួមផ្សព្វផ្សាយអំពីសក្តានុពលតំបន់ទេសចរនិងធម្មជាតិលោកស្រីនាយិកាបានគូបញ្ជាក់ទៀតថាការអភិវឌ្ឍរមណីយដ្ឋានទឹកជ្រោះប៊ូស្រាគឺជាការវិនិយោគក្រោមក្រុមហ៊ុនដោយមានលោកស្រីជាម្ចាស់ចាប់តាំងពីឆ្នាំ2013មកម្ល៉េះក្រុមហ៊ុនក៏បានចុះកិច្ចសន្យាជាមួយអនុគណៈកម្មការវិនិយោគខេត្តមណ្ឌលគិរីនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2015លើផ្ទៃដីកំពង់គ្រប់គ្រងមានទំហំ119ហិកតាក្នុងគោលបំណងរៀបចំស្ដាររមណីយដ្ឋានឡើងវិញតាមបែបអេកូទេសចរនិងធម្មជាតិបច្ចុប្បន្នការគ្រប់គ្រងនៃតំបន់រមណីយដ្ឋាននេះគឺមានការស្ដារឡើងវិញនៅផលអវិជ្ជមានកន្លងមកគឺស្ថាបនាថ្មីយ៉ាងច្រើននិងបានផ្ដល់ការងារជូនដល់អ្នកក្នុងតំបន់ចំណាក់ស្រុកនិងបងប្អូនជនជាតិភាគតិចសរុបបុគ្គលិកចំនួន30នាក់និងផ្ដល់កន្លែងធ្វើអាជីវកម្មដល់ជីវករក្នុងតំបន់ចំនួន55គ្រួសារផ្ដល់កន្លែងលក់ដូរដល់ជនជាតិភាគតិចដោយឥតគិតថ្លៃចំនួន50គ្រួសារគម្រោងទស្សនកិច្ចនៅក្នុងខេត្តទាំង4ជាប់ព្រំដែនជាមួយប្រទេសវៀតណាមនិងឡាវមានគោលបំណងបង្ហាញឲ្យប្រជាពលរដ្ឋមើលឃើញពីកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោន CLV DTA សូមជម្រាបថាការចូលរួមចំណែកពីសំណាក់ក្រុមហ៊ុនអភិវឌ្ឍរមណីយដ្ឋានទឹកជ្រោះប៊ូស្រាបើកឲ្យប្រជាពលរដ្ឋចូលទស្សនារមណីយដ្ឋានទឹកជ្រោះប៊ូស្រាដោយឥតគិតថ្លៃសម្រាប់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យមានរយៈពេល4ខែដោយគិតចាប់ពីខែកញ្ញាដល់ខែធ្នូឆ្នាំ2024ដើម្បីចូលរួមគាំទ្រគំនិតដូចផ្ដើមរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាលោកសៀងសឿនប្រធានមន្ត្រីទេសចរខេត្តមណ្ឌលគិរីបានឲ្យដឹងថានៅក្នុងខែសីហានេះភ្ញៀវទេសចរមកកំសាន្តខេត្តមណ្ឌលគិរីមានចំនួន4712នាក់ក្នុងនោះទេសចរជាតិប្រមាណ4152នាក់ទេសចរបរទេសចំនួន560នាក់លោកបានបញ្ជាក់ថាប៉ុន្មានខែចុងក្រោយនេះសម្រាប់ខេត្តមណ្ឌលគិរីត្រូវបានភ្ញៀវទេសចរចាប់អារម្មណ៍យ៉ាងខ្លាំងនិងបានធ្វើដំណើរមកលេងកំសាន្តកាន់តែច្រើនឡើងពិសេសនៅរៀងរាល់ចុងសប្តាហ៍គឺការធ្វើដំណើរទេសចរបែបរថយន្ត Allroad របស់ក្រុមហ៊ុនមហាគ្រួសារខ្មែរនិងក្រុមគូប្រៃមណ្ឌលគិរីដោយការកំសាន្តនោះគឺធ្វើដំណើរតាមបន្ទាត់ព្រំដែនរបស់ខេត្តទាំង4ក្នុងភូមិភាគឦសានដែលស្ថិតក្នុងកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍ CLV DTA សូមបញ្ជាក់ថាសម្ដេចធិបតីហ៊ុនម៉ាណែតនឹងផ្ដល់មធ្យោបាយដឹកជញ្ជូននិងម្ហូបអាហារជូនដល់ប្រជាពលរដ្ឋទៅកាន់ខេត្តមួយចំនួននៅភាគឦសានមានដូចជាខេត្តក្រចេះខេត្តស្ទឹងត្រែងខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីដែលឥតគិតថ្លៃសម្រាប់ថ្ងៃចុងសប្តាហ៍ចាប់ពីខែកញ្ញាដល់ខែធ្នូឆ្នាំ2024ដើម្បីឲ្យប្រជាពលរដ្ឋសិស្សនិស្សិតមើលឃើញពីការអភិវឌ្ឍយ៉ាងច្រើននៃខេត្តទាំង4នេះ